វាកុំមកកាន់ Channel មុំសៀថ្ងៃនេះខ្ញុំនឹងបង្ហាញបងប្អូននៅរូបមន្តដ៏ល្អបំផុតដែលធ្វើឲ្យស្បែករបស់បងប្អូនសោកភ្លឺថ្លានិងភ្លឺរលោងបានលឿនប្រសិនបើមានចំណាប់អារម្មណ៍សូមបន្តទស្សនារហូតដល់ចប់ប្រាប់បានទាំងបុរសនិងនារីគ្រឿងផ្សំដំបូងដែលយើងនឹងត្រូវការគឺម្សៅកាហ្វេចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើម្សៅកាហ្វេប្រភេទផ្សេងទៀតដែលបងប្អូនមានគ្រឿងផ្សំបន្ទាប់ដែលយើងត្រូវការគឺទឹកក្រូចឆ្មាចំនួន2ស្លាបព្រាបាយឥឡូវនេះសូមដាក់សាប៊ូកក់សក់ចំនួន2ស្លាបព្រាបាយបងប្អូនអាចប្រើសាប៊ូកក់សក់ណាមួយដែលបងប្អូនមានរូបមន្តនេះមិនត្រឹមតែជួយធ្វើឲ្យស្បែករបស់បងប្អូនសោកប៉ុណ្ណោះទេតែថែមទាំងជួយបំផាត់កន្លែងដែលខ្មៅចេញពីស្បែករបស់បងប្អូនបានទៀតផងបន្ទាប់មកសូមដាក់លេងលាបខ្លួនចំនួន1ស្លាបព្រាបាយរួចហើយដាក់ស្ករសចំនួន3ទៅ4ស្លាបព្រាបាយគ្រឿងផ្សំទាំងអស់ឲ្យបានសព្វចូលគ្នាល្អស្ក្រាប់ខាត់ស្បែករបស់យើងគឺបានរួចរាល់សូមខាត់ថ្នមៗនៅលើដៃជើងនិងនៅលើផ្នែកណាមួយនៃរាងកាយដែលបងប្អូនចង់ទទួលបានស្បែកស្រស់ស្អាតបន្ទាប់ពីខាត់រួចរាល់ហើយសូមទុកចោលរយៈពេល15ទៅ20នាទីបន្ទាប់មកសូមអាសាថ្នមៗរួចហើយលាងជម្រះចេញជាមួយទឹកធម្មតាកុំភ្លេចលាបលេបផ្ដល់សំណើមតែបងប្អូនប្រើជាប្រចាំសម្រាប់លទ្ធផលកាន់តែប្រសើរសូមប្រើរូបមន្តនេះ2ទៅ3ដងក្នុងមួយសប្តាហ៍ដោយដែលបងប្អូនបានឃើញដៃរបស់ខ្ញុំមើលទៅស្រស់ស្អាតនិងភ្លឺរលោងតាំងពីការប្រើប្រាស់លើកដំបូងសង្ឃឹមថាបងប្អូនចូលចិត្តវីដេអូនេះប្រសិនបើបងប្អូនមានសំណួរឬយោបល់សូមសរសេរ comment ខាងក្រោមសូមជួយចុច like និងចុច subscribe YouTube Channel និង Facebook Page របស់នាងខ្ញុំផងណាសូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលចូលចិត្តនិងតាមតែគាំទ្រទស្សនាវីដេអូរបស់ខ្ញុំនឹងជួបបងប្អូននៅវីដេអូ